ការពិព្រឹកថ្ងៃទី25ខែកញ្ញាឆ្នាំ2023ឯកឧត្តមបណ្ឌិតសភាចាហងជុនណារ៉ុនអបអនិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានដឹកនាំកិច្ចប្រជុំស្តីពីការពង្រឹងសាលារៀនចំនួនថ្មីនិងបង្កើតសាលាកម្រូរដែលអនុវត្តទៅតាមចក្ខុវិស័យរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតក្នុងការពង្រឹងគុណភាពអប់រំ កសុមអភិរំយុវជនក្នុងកេឡាបានរៀបចំស្តង់ដារសាលារៀនគំរូចំនួន5ស្តង់ដារនោះរួមមានទី1គឺស្តង់ដារទៅលើលទ្ធផលសិក្សាសិស្សនៅក្នុងស្តង់ដារទី1នេះមានសូចនាករសំខាន់ៗមួយចំនួនដូចជាទី1គឺការប្រមូលកុមារឲ្យចូលរៀនទី2កុមាររៀនបានគង់វង្សក្នុងសាលារៀនទី3លទ្ធផលនៃការសិក្សារបស់សិស្សទី4ស្ថានភាពអាហារូបត្ថម្ភរបស់សិស្ស ទី5សិលធរក្នុងឥរិយាបថរបស់សិស្សស្តង់ដារទី2គឺការបង្រៀននិងរៀននៅក្នុងស្តង់ដារទី2មានសូចនាករសំខាន់ៗមួយចំនួនដូចជាទី1ការអនុវត្តវិធីសាស្ត្របង្រៀនថ្មីទី2ការអនុវត្តកម្មវិធីសិក្សានិងការរៀបចំផែនការបង្រៀនទី3សម្ភារៈបង្រៀននិងរៀនទី4ការជួយគ្រប់គ្រងសិស្សទី5ដំណើរការបណ្ណាល័យ ទី6ការធ្វើអ திகார កិច្ចផ្ទៃក្នុងទី7ការប្រជុំបច្ចេកទេសទី8ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធស្អាតទី9ការអនុវត្តកម្មវិធីសិក្សាក្រៅម៉ោងសិក្សានិងទី10ការអនុវត្តការអប្រົມសិលធរចារ្យាធរស្តង់ដារទី3គឺការចូលរួមរបស់សហគមន៍នៅក្នុងស្តង់ដារទី3មានសូចនាករសំខាន់សំខាន់មួយចំនួនដែលក្នុងនោះ គឺមានដូចជាទី1ការបង្កើតនិងดำเนินការគណៈកម្មការគ្រប់គ្រងសាលារៀននិងគណៈកម្មការគ្រប់គ្រងថ្នាក់រៀនទី2ការចូលរួមរបស់សហគមន៍ទី3ការគ្រប់គ្រងរបស់សហគមន៍ Standard ទី4គឺดำเนินការប្រតិបត្តិនឹងរដ្ឋបាលសាលារៀននៅក្នុង Standard ទី4មានសូចនាករសំខាន់សំខាន់ចំនួន6ទី1គឺការគ្រប់គ្រងទូទៅនឹងរដ្ឋបាល រួមទាំងការបង្កើតគណៈកម្មការគ្រប់គ្រងសាលារៀនទី2ការរៀបចំផែនការអភិវឌ្ឍសាលារៀនទី3ការវិតម្លៃការបំពេញកាងាររបស់បុគ្គលិកទី4រងវិតម្លៃលទ្ធផលសិក្សាទី5ការលើកកម្ពស់សុខភាពសិក្សានិងអាហារូបត្ថម្ភរបស់សិស្សនិងទី6ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធអបរំស្តង់ដារទី5កណន័យភាពរបស់សាលារៀននៅក្នុងស្តង់ដារទី5នេះ មានសេចក្តីណែនាំក៏សំខាន់សំខាន់មួយចំនួនដូចជាទី1វេទិកាសាធារណៈទី2ការផ្សព្វផ្សាយព័ត៌មានជាសាធារណៈទី3ការទទួលបានការគ្រប់តរពីថ្នាក់ជាតិក្រសួងអប់រំយុវជននិងកីឡាបានសម្រាប់បញ្ចូលសមាជិកគុលឹះនៃចក្ខុវិស័យរបស់សម្តេចធិបតីនាយករដ្ឋមន្ត្រីចូលទៅក្នុងស្តង់ដាទាំង5ដោយបដោតទៅលើ ទី1អភិបាលកិច្ចសាលារៀនទី2សកម្មភាពក្រៅម៉ោងសិក្សាសម្រាប់អបรมសិលធរនិងចារ្យាធារទី3សុខភាពសិក្សាទី4ភាពជាដៃគូរដ្ឋនិងសហគមន៍ដើម្បីការអបรมមួយវិញទៀតដើម្បីឆ្លើយតបទៅនឹងប្រសាសន៍របស់សម្តេចធិបតីក្នុងការបង្កើតក្រមការងារ៣បន្ថែមទៀតរួមមានក្រមការងារកំណែតម្រង់សាលារៀន ក្រមការងារសកម្មភាពក្រៅមោងសិក្សានិងក្រមការងារសុខភាពសិក្សា